ជាមួយនឹងប្រទេសជប៉ុនបានកំទេចចោលទុរេននិងប្រទេសជាង5តោនដែលនាំចូលពីវៀតណាមកាលពីខែតុលាបន្ទាប់ពីបានរកឃើញនៅកម្រិតថ្នាំសម្រាប់សត្វល្អិតខ្ពស់ជាងស្តង់ដាររបស់ប្រទេសជប៉ុនហើយសេចក្តីប៉ូវកម្លាំងគ្រុឌក៏ទួយកថាមពលជាមួយគ្រុឌ កាលពីថ្ងៃទី5ខែតុលាក្រុមហ៊ុនវៀតណាមបាននាំចេញទុរេនចំនួន1.4តោនទៅកាន់ប្រទេសជប៉ុនប៉ុន្តែត្រូវបានរកឃើញថាមានផ្ទុកសារធាតុគីមីប្រូសាយម៉ាដុនក្នុងកំហាប់0.3អេកតាចំណែកម្ទេស4តោនមានផ្ទុកសារធាតុគីមីត្រៃស៊ីក្លាសូលក្នុងកំហាប់0.2អេកតានិងសារធាតុហិកសាខូណាសូលក្នុងកំហាប់0.3អេកតាដែលសុទ្ធសឹងតែលើសពីស្តង់ដារអនុញ្ញាតរបស់ជប៉ុនដែលកំណត់ត្រឹម 0.3មួយឯកតាប៉ុណ្ណោះចំពោះសារធាតុប្រូសាយម៉ាដុនជាសារធាតុគីមីដែលគេប្រើដើម្បីសម្លាប់ស្មៅខណៈត្រៃស៊ីក្លាសូលប្រើសម្រាប់សម្លាប់ផ្សិតនិងសារធាតុហិកសាខូណាសូលប្រើដើម្បីការពារជំងឺផ្សិតនិងជំងឺផ្សេងៗទៀតទីប្រឹក្សាពាណិជ្ជកម្មរបស់វៀតណាមប្រចាំនៅប្រទេសជប៉ុនលោកតាដុកមិញបានប្រាប់សារព័ត៌មាន VN Express ថាលោកបានជួបដំណឹងនេះទៅកាន់អាជ្ញាធរវៀតណាមរួចរាល់ហើយដើម្បីទប់ស្កាត់លែងឲ្យមានបញ្ហាសារធាតុគីមីហួសកម្រិតស្តង់ដារចូលមកកាន់ប្រទេសជប៉ុនទៀតក្រៅពីវៀតណាមប្រទេសជាច្រើនទៀតក៏បរាជ័យក្នុងការបំពេញតាមស្តង់ដាររបស់ប្រទេសជប៉ុនដូចគ្នាដោយសារតែជប៉ុនទាមទារស្តង់ដារគុណភាពខ្ពស់ខ្លាំងពេកគូបញ្ជាក់ថាជប៉ុនគឺជាទីផ្សារនាំចេញធំជាងគេទីបីរបស់វៀតណាមលើវិស័យកសិកម្ម ព្រៃឈើនិងអាហារសមុទ្រក្នុងរយៈពេលដប់ខែដំបូងនៃឆ្នាំនេះដែលស្មើនឹង 7.4% នៃតម្លៃនាំចេញសរុបក្នុងការនាំចេញបន្លែនិងផ្លែឈើមានតម្លៃ 150 ដុល្លារដោយកើនឡើង 6.6% បើប្រៀបនឹងឆ្នាំមុន។